មកមានញឹករវល់នឹងការងារច្រើនបងប្អូនអាចរៀបចំប្រព័ន្ធទឹកស្វ័យប្រវត្តិបានណាដោយមានភាពងាយស្រួលហើយវាជាបច្ចេកទេសនៅក្នុងការជួយផ្ដល់នៅសុវត្ថិភាពខ្ពស់សម្រាប់មន់របស់បងប្អូនអរគ្នាបញ្ជាបាននៃការឆ្លងជំងឺតាមរយៈទឹកមាត់ទឹកសបោបាទតាមរយៈមន់ដែលវាផឹកទឹកហើយវាហៀរទឹកសបោទឹកមាត់ចូលទៅក្នុងកំប៉ុងទឹកហើយដល់ពេលដែលមន់ដតៃទៀតដែលมันមានជំងឺផងប៉ុន្តែពេលដែលវាផឹកចូលទៅធ្វើឲ្យមន់នឹងឆ្លងជំងឺដូចគ្នាបាទដូច្នេះយើងមករៀនបច្ចេកទេសធ្វើទៅតាមបែបបច្ចេកទេសទាន់សម័យទំនើបបាទដែលយើងចំណេញទាំងពេលវេលាហើយនឹងកាត់បន្ថយហានិភ័យដែលកើតពីការឆ្លងតាមរយៈការផ្ដល់ទឹកនេះផងដែរបាទនេះគឺជាត្រង់មន់ដែលរៀបចំឲ្យមានប្រព័ន្ធទឹកស្វ័យប្រវត្តិសម្រាប់យើងដាក់ឲ្យមន់យើងផឹកបាទសម្រាប់ឲ្យមន់យើងផឹកបងប្អូនត្រូវដឹងថាការចម្លងមេរោគដែលសំខាន់ហើយលឿនបំផុតគឺតាមរយៈការចម្លងតាមផ្លូវដង្ហើមចម្លងតាមរយៈការផ្ដល់ទឹកបាទពីព្រោះបើសិនជាក្នុងករណីដែលបងប្អូនប្រើកំប៉ុងទឹកហើយមន់ណាមួយនៅក្នុងចំណោមនោះវាឈឺមានហៀរសបោណាទឹកមាត់អីជាដើមហ្នឹងហូរចូលទៅក្នុងកំប៉ុងទឹកហើយអាផ្សេងផឹកទៅវាងាយនឹងឆ្លងមែនទែនបាទប៉ុន្តែបើយើងធ្វើបែបនេះគឺវាសុវត្ថិភាពខ្ពស់ទៅលើការមជ្ឈបាយនៃការផ្ដល់ទឹកនឹងឯងបាទដូច្នេះបច្ចេកទេសនៅក្នុងការចិញ្ចឹមសត្វឲ្យមានសុខភាពល្អការផ្ដល់ចំណីការផ្ដល់ទឹកការរៀបចំទ្រុងណាការធ្វើវ៉ាក់សាំងការពារណាការអនាម័យហើយការអនាម័យនឹងមានច្រើនទៅទៀតបើយើងរៀបរាប់បែងចែកទៅជាលំអិតទៅទៀតវាមានច្រើនណាគាត់អនាម័យប្រមុខមិនមែនព្រោះតែផ្ដោតតែទៅលើការបោសសម្អាតអីទៅប៉ុណ្ណឹងទេពេលខ្លះមន់បើអត់បោសអត់សូវមានបញ្ហាទេអត់បើអត់បោសសម្រាមអត់បោសហង្កាមអត់មានបញ្ហាទេតែពេលដែលបងប្អូនបោសញឹកមន់ឈឺកាន់តែខ្លាំងនេះវាជាចំណុចសំខាន់ដែលយើងអត់បានដឹងថាមូលហេតុអីបានជាអញ្ចឹងធ្វើថាយើងអនាម័យដែរហេតុអីមន់នៅតែឈឺបាទអនាម័យដែរមន់នៅតែឈឺហើយមួយទៀតទឹកដូរមួយថ្ងៃពីរដងដែរហេតុអីមន់នៅតែឈឺណាអាហ្នឹងវាមានរឿងវាមានអាចកំបាំងដែលនៅពីខាងក្រោយរឿងរ៉ាវទាំងអស់ហ្នឹងបងប្អូនសម្លឹងមើលសុខភាពរបស់កូនមន់នេះបាទអត់ទៅអាយុអត់ទាន់ដល់មួយខែទេប្រហែលជា20ថ្ងៃជាងបាទថ្ងៃតិចតួចប៉ុន្តែបងប្អូនសម្លឹងមើលសុខភាពរបស់វាគឺល្អមែនតើបាទអញ្ចឹងកត្តាដែលនាំឲ្យមន់ដែលមានសុខភាពល្អនេះដូចខ្ញុំបានរៀបរាប់មិញអញ្ចឹងថាក្នុងគោលការណ៍ចិញ្ចឹមសត្វយើងត្រូវផ្ដោតទៅលើថាសុខភាពមេបាពូជការរៀបចំរោងសម្រាប់មន់ការផ្ដល់ចំណីហើយនៅក្នុងការផ្ដល់ចំណីហ្នឹងក៏ដូចគ្នាទៀតយើងមិនមែនចេះតែដាក់ឲ្យតែវាស៊ីក៏ស៊ីទៅមិនស៊ីក៏ហីទៅមែនទេបាទនៅក្នុងការរៀបចំផ្ដល់ចំណីយ៉ាងម៉េចដើម្បីឲ្យមន់យើងអាចស៊ីទៅបានបាទការផ្ដល់ទឹកម៉េចឲ្យមន់យើងផឹកគ្រប់គ្រាន់ទឹកម៉េចមានសុវត្ថិភាពណាអាហ្នឹងវាមានលំអិតនៅក្នុងនឹងច្រើនណាក្នុងច្រើនណាពីព្រោះបងប្អូនជាច្រើនដែលគាត់បានដឹងថាមន់ត្រូវតែមានរោងណាបាទត្រូវតែមានចំណីត្រូវតែមានទឹកហ្នឹងអាហ្នឹងវាជារឿងធម្មតាទេវាមនុស្សនិងសត្វវាត្រូវការដូចគ្នាណាមានចំណីមានទឹកអីចឹងហើយនឹងមានការប្រើប្រាស់ថ្នាំព្យាបាលថ្នាំវ៉ាក់សាំងអីមានដូចគ្នាណាបងប្អូនខ្លះធ្វើដែរវ៉ាក់សាំងក៏ធ្វើ
ណាអនាម័យក៏ធ្វើប៉ុន្តែមិននៅតែងាប់មិននៅតែឈឺបាទខ្ញុំលើកឧទាហរណ៍ថាអនាម័យចឹងពេលខ្លះបើសិនជាគាត់មិនបោសទេមិនអត់សូវឈឺទេប៉ុន្តែបើគាត់បោសសម្អាតកាន់តែញឹកមិនឈឺកាន់តែខ្លាំងបាទអញ្ចឹងសួរថាហេតុអីបានជាអញ្ចឹងបាទវាមានអត់កំបាំងនៅពីក្រោយរឿងហ្នឹងណាបាទហើយវាក់សាំងក៏ដូចគ្នាដែរគាត់ឆ្ងល់ថាវាក់សាំងធ្វើដែរហេតុអីក៏ងាប់នៅតែងាប់នៅតែឈឺអានេះគឺវាមានអ្វីដែលជាបញ្ហានៅពីក្រោយការធ្វើវាក់សាំងហ្នឹងសួរថាគាត់ធ្វើមិនខ្មិចការប្រើប្រាស់ម៉េចអីម៉េចអាយុកាលប៉ុណ្ណាដែលយើងនឹងត្រូវធ្វើយ៉ាងម៉េចអីយ៉ាងម៉េចហ្នឹងគឺយើងត្រូវតែដឹងពីកន្លែងហ្នឹងណាបានសវត្ថភាពទៅលើការការពារពីខាងក្រៅបានន័យថាមន់រឿងដែលសំខាន់គឺការពារពីខាងក្នុងណាគឺមានកត្តាខាងក្នុងនិងកត្តាខាងក្រៅហើយកត្តាខាងក្នុងហ្នឹងគឺយើងដូចគ្នាមើលបាទខ្លួនមន់របស់យើងគឺសុខភាពល្អមែនតើណាហើយយើងបានធ្វើការការពារបាទគឺបងប្អូនដែលរៀនជាមួយខ្ញុំផ្ដោតឲ្យបងប្អូននៅវិធានការការពារច្រើនជាងណាបើសិនជាបងប្អូនមិនយល់ដឹងខ្ពស់ទៅលើការការពារទេបងប្អូននឹងចំណាយច្រើនទៅលើការព្យាបាលហើយមន់នៅតែងាប់នៅតែឈឺតគ្នារ៉ាំរ៉ៃនៅក្នុងហ្នឹងបាទហើយយើងធ្វើម៉េចវិធានការនៅក្នុងការកុំឲ្យមានភ្នាក់ងារចម្លងមន់នៅក្នុងហ្នឹងច្រើនយើងធ្វើម៉េចការរៀបចំចាត់ចែងរោងយ៉ាងម៉េចអីយ៉ាងម៉េចអានេះរឿងសំខាន់ណាស់បាទរឿងសំខាន់មែនទែនដែលបងប្អូនត្រូវដឹងណាបាទបាទសរុបសេចក្តីមកគឺថាការផ្ដល់ទឹកនេះជាចំណែកមួយនៅក្នុងគោលការណ៍ជាច្រើនទៀតនៃការចិញ្ចឹមសត្វហ្នឹងបាទគ្រាន់តែមានជាចំណែកមួយតែប៉ុណ្ណោះទេដែលជួយឲ្យមន់យើងមានសុខភាពទៅលើការផ្ដល់ទឹកហ្នឹងបាទប៉ុន្តែមានកត្តាជាច្រើនទៀតបាទដែលធ្វើឲ្យមន់យើងមានសុខភាពល្អលូតលាស់លឿនណាបាទហើយតើកាលណាមន់ទៅលូតលាស់លឿនហើយវាចំណេញពេលវេលាបាទចំណេញពេលវេលាគេយើងចិញ្ចឹមត្រឹមតែ2ខែកន្លះ3ខែយើងបានលក់ហើយបាទប៉ុន្តែបើសិនជាមន់យើងឈឺរ៉ាំរ៉ៃថ្នាំប្រើមិនឈប់សោះមន់អាចឈានដល់5ខែ6ខែតម្រុំបានលក់អញ្ចឹងវាខាតពេលវេលារបស់យើងអូខេអរគុណច្រើនហើយបងប្អូនមានការចាប់អារម្មណ៍ចង់រៀនបច្ចេកទេសជាមួយខ្ញុំបងប្អូនអាចរៀនជាមួយខ្ញុំតាមរបៀបពីរគឺបងប្អូនអាចមករៀនផ្ទាល់បាទមករៀនផ្ទាល់ហើយខ្ញុំរៀបចំការបង្រៀននេះនៅក្នុងខែ3នេះបាទខ្ញុំនឹងជួនដំណឹងហ្នឹងការបង្រៀនដោយផ្ទាល់ណាមិនមែនរៀនតែទ្រឹស្ដីឲ្យបងប្អូនអានសៀវភៅហើយយកទៅធ្វើមិនបាននោះទេណាខ្ញុំមានកសិដ្ឋានផ្ទាល់ខ្លួនឯងអនុវត្តធ្វើជាច្រើនឆ្នាំបទពិសោធន៍ជាច្រើនឆ្នាំនៅក្នុងហ្នឹងហើយមួយទៀតបងប្អូនអាចរៀនតាមអនឡាញហើយការរៀនអនឡាញក៏មិនមែនរៀនគ្រាន់តែអានតែសៀវភៅទេបាទគឺយើងមានជាសៀវភៅជាឯកសារសម្រាប់បងប្អូនទៅរៀនហើយយើងមានវីដេអូដែលបញ្យលច្បាស់ច្បាស់ទៅលើការងារទាំងអស់ហ្នឹងបាទហើយមានវីដេអូដែលបង្ហាញផ្ទាល់ទៅលើការអនុវត្តផ្ទាល់ជាក់ស្ដែងដែលបងប្អូនអាចទៅធ្វើខ្លួនឯងបាននៅផ្ទះដោយខ្លួនឯងបាទមានភាពងាយស្រួលចំណេញពេលវេលាសម្រាប់បងប្អូននៅឆ្ងាយណាបាទហើយទំនាក់ទំនងតាមទូរស័ព្ទនៅខាងលើហើយសូមជាសារប្រាប់ផ្ញើចុងក្រោយថាដើម្បីឲ្យមន់យើងសុខភាពល្អចិញ្ចឹមបានល្អគឺទាមទារឲ្យយើងមានបច្ចេកទេសបាទបាទមានបច្ចេកទេសបងប្អូនអាចស្វែងរកការរៀនសូត្រនៅតាមអ្វីដែលសំខាន់គឺបងប្អូនត្រូវស្វែងរកការរៀនសូត្រតាមរយៈកន្លែងដែលមានការអនុវត្តផ្ទាល់ណាបាទមានទីតាំងផ្ទាល់មានកន្លែងជាក់ស្ដែងអានោះទើបជាចំណេះដឹងដែលពិតៗដែលបងប្អូនអាចយកទៅធ្វើជាគំរូជាបទពិសោធន៍សម្រាប់បងប្អូនអរគ្នាបានបាទអរគុណហើយយើងនឹងជួបគ្នាសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍អាចតាក់ទងមកបាទសូមស្វាគមន៍សូមអរគុណបាទ